សួស្តីទាំងអស់គ្នាសុខសប្បាយថ្ងៃនេះបាទជាថ្ងៃនេះយើងនឹងសិក្សាមេរៀនរបស់យើងបន្តទៀតដើម្បីធ្វើឲ្យភាសាអង់គ្លេសរបស់យើងកាន់តែរីកចម្រើនឡើងណាអញ្ចឹងអ្វីដែលយើងត្រូវសិក្សានោះបាទនេះសូមបង្ហាញចំណងជើងនេះសិនបាទអ្វីដែលយើងត្រូវរៀនគឺ OK បាទសូមមើល slide បាទគឺមានចំណងជើងថា Sokha urges Ukraine solution អានេះគឺជាចំណងជើងអត្ថបទកសែតដែលលោកគ្រូដកចេញពីកសែតភ្នំពេញប៉ុស្តិ៍អញ្ចឹងដើម្បីអានអត្ថបទនេះយើងត្រូវការសិក្សាទៅលើ vocabulary ទាំងអស់គ្នាតើមាន vocabulary អីខ្លះដែលយើងត្រូវសិក្សានៅថ្ងៃនេះអូខេអញ្ចឹងយើងចាប់ផ្ដើមទាំងអស់គ្នាបាទនេះណាគឺជា vocabulary ដែលយើងត្រូវសិក្សាថ្ងៃនេះប៉ុន្តែមុននឹងលោកគ្រូអានសូមអ្នកសិក្សាទាំងអស់ជួយជាកម្លាំងចិត្តណាកុំភ្លេចជួយចុច subscribe ហើយនឹងចុចសញ្ញារូបកណ្ដឹងនិងយកពាក្យថាអដើម្បីទទួលបានវីដេអូថ្មីៗទៀតបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយើងចូលទៅដល់មេរៀនតែម្ដងអូខេអញ្ចឹងមេរៀនរបស់យើងគឺទៅនឹង vocabulary គឺពាក្យទី1ដែលយើងត្រូវរៀនគឺពាក្យ urges បាទពាក្យដើមមកវាគឺ urge អត់មានអីទេប៉ុន្តែដោយសារគេប្រើប្រាស់វាជាមួយនឹងប្រធាន singular យើងទៅថែមអីអញ្ចឹងពាក្យហ្នឹងគេអានថា urges បាទជា word យើងមកជំរុញណាជំរុញដល់ការធ្វើអ្វីមួយអូខេពាក្យទី2គឺ solution បាទ solution ជា noun យើងមកថាដំណោះស្រាយ call on បាទយើងមិនមែនអានថា call it on ទេបាទនេះគឺចេញសំឡេង the ណា called on បាទអំពាវនាវនេះគឺមានអីនេះថាគេសេនៅក្នុងផែណាបាទអញ្ចឹងបន្តមកទៀតគឺ mobilize បាទមានថារៀបចំចាត់ចែងប្រមូលអូខេ The next word is escalating escalating ជា adjective មកថាដែលធ្វើឲ្យកើនឡើងណាបាទកាន់តែកើនឡើង and superpowers មហាអំណាចបាទមហាអំណាច cracking បាទ cracking ជា adjective ដែលបែកណាដែល press ស្រាំបែកប្រសាហ្នឹងឯង resilient អូខេ resilient ដែលឆាប់ឆេះឬ sorry ដែលឆាប់ងើបឡើងវិញណា resilient បាទដែលឆាប់ងើបមកវិញឆាប់ត្រឡប់មកវិញបាទពេលរៀងវែងតិចបាទគឺ Minister of Foreign Affairs and International Cooperation អានេះជាអានមកទៀតណា Minister of Foreign Affairs and International Cooperation នេះយើងបកជាខ្មែរថារដ្ឋមន្ត្រីកិច្ចសហប្រតិបត្តិការអន្តរជាតិនិងកិច្ចការបរទេស acute ដែលខ្លាំងឬក៏ធន់អូខេបន្តមកទៀតគឺ sustainable development goals គោលដៅអភិវឌ្ឍឲ្យមានស្ថិរភាពណាឲ្យមានស្ថិរភាពអូខេ multilateralism អូខេ multilateralism បាទយើងមកថាពហុភាគីនិយមបាទ human existence វត្តមានរបស់មនុស្សណាបាទមនុស្សការកកើតមនុស្សបាទ undermining បាទធ្វើឲ្យខូចគុណភាពឬក៏បន្ថយគុណភាព attaches បាទគេថែម es ណាដោយសារនៅក្នុងអត្ថបទយើងគឺប្រើជាមួយនឹងភេទ subject singular ឬក៏ he she it ណាបាទយើងទៅភ្ជាប់ es បាទដើមមកវាគឺមិនមាន es ទេយើង
chẳng bị này an là attaches nhưng mà tập chuột từ năng ở vậy mùi và noble bọt athleitno nè và athleitno là opposite nè và đây cứ chỉ vocabulary đại diện từ dọc từ mới at này nè nơi khẩu at bọt cà phê từ cái thà khán nơi khẩu cà phê bạn chẳng xôm dương từ lọt tới chừng lòng chừng những quýnh nè và chừng lòng chừng những quýnh okay this one right chẳng được luôn án hay thực bọt ra chun là tầng ngọt này nè và mà đi ca chạy lên nè từ lừa riêng an pizza anglais nó không ắt bọt cà phê nó hay là cả bọt ra nó từ cái chạy cũng lại từ đó là thằng off này phòng lại nó và chân xin chụp làm đó Cambodia called on the Asia Europe's meeting và ASEAN to mobilize its resources and push for a solution to the war in Ukraine. Còn đằng sau nữa, chữ ăn trong một phút đấy, chẳng lại này đấy, cho non chữ này, nó cứ Sokha chỉ muốn nó cứ lâu Sokha, bàn chấm rừng, chỉ sẽ chấm rừng, ai miễn cái solution đấy đâm nát trái, là không có thể Ukraine và chẳng đủ Sokha á, còn chấm rừng ai miễn là nát trái mới là có thể Ukraine. Chứ như mới này, có thể Campuchia bạn ông piêu nhiều bạn called on ông piêu nhiều ông piêu nên nè bạn là không này cách bị chụp riêng chip ASEAN nhưng ở Úc riêng phi thuyết và phi thuyết cứ thà chụp chung khía là cái hai cặp ASEAN và cứ có ông piêu nhiều từ đó cách bị chụp khi từng phi nó ASEAN nhưng ở Úc nó làm bày promo rồi và nơi thuần chiênរបស់ខ្លួនរបស់ទ្វីបទាំងពីរហ្នឹងដើម្បីរុញច្រានឲ្យមានដំណោះស្រាយមួយ push for គឺរុញច្រានណា solution ដំណោះស្រាយមួយទៅកាន់សង្គ្រាមណានៅក្នុងប្រទេសអ៊ុយក្រែនបាទគេគាត់ស្នើសុំអំពីនេះចឹងបាទ the kingdom cited escalating tension between the superpowers an economic downturn and the cracking of the global supply chains of indicators that both Europe and Asia need to find ways to become more resilient in the future. Và dừng bộ năng đó đi chừng mà the kingdom nó cứ pre đi trên chợ Campuchia nó bà lược làng nó xài thịt lược làng tha tension ភាពតានតឹងដែលកើនឡើងហ្នឹង escalating tension គឺភាពតានតឹងដែលកើនឡើងរវាងមហាអំណាចទាំងពីរណា super powers មហាអំណាចទាំងពីរគឺទៅមកគឺនេះការធ្លាក់ downturn ហ្នឹង downturn បាទការធ្លាក់ចុះ economic សេដ្ឋកិច្ចអញ្ចឹងការធ្លាក់ចុះផ្នែកសេដ្ឋកិច្ចហើយនឹងការ pressure មនុស្សការបាច់បាក់នៃនេះglobal supply chain នេះយើងบอกថាចង្វាក់ផ្គត់ផ្គង់ពិភពលោកណាចង្វាក់ផ្គត់ផ្គង់ពិភពលោកបាទគឺជាសូចនាករបាទ indicator គឺជាសូចនាករដែលថាប្រទ្វីបទាំងពីរគឺទ្វីបអឺរ៉ុបហើយនិងអាស៊ីហ្នឹងគឺចាំបាច់ត្រូវស្វែងរកមធ្យោបាយណាស្វែងរកមធ្យោបាយឬដំណោះស្រាយដើម្បីធ្វើឲ្យវាងើបឡើងវិញណាបាទមានប្រសើរឡើងវិញឲ្យបានច្រើនបានល្អប្រសើរនៅក្នុងពេលអនាគតបាទគឺអីគេឲ្យប្រសើរឡើងវិញគឺតកតងទៅនឹងសេដ្ឋកិច្ចណាហើយនឹងនេះចង្វាក់ផ្គត់ផ្គង់ពិភពលោកនេះធ្វើឲ្យវាប្រសើរឡើងវិញរវាងទ្វីបទាំងពីរណាMinisters of Foreign Affairs and International Cooperation ប្រាក់សុខុន said that despite the easing of the COVID-19 pandemic in 2022, there had been dramatic changes in the actual context
of regional and global security as well as the global economy បាទអញ្ចឹងនេះយើងបកអញ្ចឹងមកគឺថារដ្ឋមន្ត្រីកិច្ចសហប្រតិបត្តិការអន្តរជាតិហើយនិងកិច្ចការបរទេសលោកប្រាក់សុខុនបានមានប្រសាសន៍ថាដែលបើទោះបីជា despite ណាបើទោះបីជាលែងមានeasing ឈប់ឬក៏លែងមាននៅជំងឺរាលត្បាត COVID-19 នៅក្នុងឆ្នាំ2022យ៉ាងណាក៏ដោយបាទគឺនៅតែមានការផ្លាស់ប្ដូរគួរឲ្យកត់សម្គាល់ណា changes ការផ្លាស់ប្ដូរ dramatic បាទការផ្លាស់ប្ដូរគួរឲ្យខ្លាំងឬក៏សម្គាល់នៅក្នុងបរិបទបាទ context បរិបទដែលធ្ងន់ធ្ងរមួយនៃសុវត្ថិភាពពិភពលោកហើយនឹងតំបន់ណានេះ global ពិភពលោកហើយ regional តំបន់ security នេះគឺសុវត្ថិភាព as well អានេះយើងบอกថាព្រមទាំងសេដ្ឋកិច្ចពិភពលោកផងដែរ in his March the first message to celebrate the 27th anniversary of the ASEAN he said the factors that contributed to weakening of the multilateralism undermining ASEAN's global effort to address the problem of human assistance in relation to climate change and the UN Sustainable Development Goals បាទនេះយើងបកតាមធម្មតាចឹងមកគេថានៅក្នុងសារ in បាទនៅក្នុងសាររបស់គាត់កាលពីថ្ងៃទី1ខែមីនាហ្នឹងហើយថ្មីហ្នឹងប្រពណាដែលបាទសារដែលគាត់បានថ្ងៃដែលគាត់បានប្រពខូបនេះ anniversary គឺបុណ្យខូបលើកទី27នៃកិច្ចប្រជុំអាស៊ានហ្នឹងមានកិច្ចប្រជុំរវាងទ្វីបអាស៊ីនិងអឺរ៉ុបហ្នឹងបាទនៅក្នុងពេលហ្នឹងគាត់ក៏មានប្រសាសន៍ថាកត្តា factors កត្តាដែលបណ្ដាលឲ្យមានណាhave contributed នឹងបណ្ដាលឲ្យធ្វើឲ្យទន់ខ្សោយ weakening គឺធ្វើឲ្យទន់ខ្សោយនៃពហុទ្វេគីនិយមឬក៏ធ្វើឲ្យបន្ថយនៅគុណភាពណានៃកិច្ចខិតខំប្រឹងប្រែងរបស់ពិភពលោករបស់កិច្ចប្រជុំទ្វីបអាស៊ីនិងអឺរ៉ុបហ្នឹងដោយបានបង្ហាញថាបញ្ហានៃវត្តមានរបស់មនុស្សនៅក្នុងទំនាក់ទំនងរវាងការផ្លាស់ប្ដូរអាកាសធាតុហើយនឹងគោលដៅអភិវឌ្ឍឲ្យមានស្ថិរភាពរបស់អង្គការសហប្រជាជាតិបាទហ្នឹងគឺលោកមានប្រសាសន៍ចឹងណាបាទអូខេមួយចំណុចទៀតបាទនេះhe declared that Cambodia attaches great importance to ASEAN as a relevant multilateral dialogue forum គាត់បានប្រកាសថាណា declare គាត់បានប្រកាសថាប្រទេសកម្ពុជាហ្នឹងគឺបានភ្ជាប់បាទចូលរួមក៏បានភ្ជាប់ជាមួយនឹងរឿងសំខាន់ធំបំផុតបាទទៅកាន់កិច្ចប្រជុំអាស៊ានហ្នឹងជាវេទិកាពិភាក្សាពហុទ្វេគីដែលមានការពាក់ព័ន្ធគ្នាមួយណា He reaffirmed the Cambodia readiness to work closely with all members and stakeholders to achieve the noble goals of peace and prosperity as was set by the Asian leadership as well as re-energizing the ASEAN process មកអញ្ចឹងនេះណាគាត់បានបញ្ជាក់អះអាងឡើងវិញថាបាទ reaffirm បញ្ជាក់ថាគេ readiness របស់នេះគឺការរៀបចំខ្លួនរួចរាល់ជាសាច់របស់ប្រទេសកម្ពុជា
cứ làm bay thôi cả dạng chất nứt chỉ môi nâng sma chất nâng nhẹ bẹ pon từng óc nè làm bay sầm rạch bàn nơi cô đờiในសន្តិភាពនិងរុងរឿងដ៏ល្អប្រសើរមួយថ្លៃថ្នូរមួយគណៈពេលដែលវាត្រូវបានបង្កើតឡើងដោយភាពជាអ្នកដឹកនាំនៅក្នុងប្រជុំASEAN ហ្នឹងព្រមទាំងការធ្វើឲ្យមានកម្លាំងឡើងវិញ re-energizing ពីផ្ដល់ថាមពលឬកម្លាំងឡើងវិញទៅដល់ដំណើរការនៃប្រជុំរវាងអាស៊ីនិងអឺរ៉ុបហ្នឹងឯងOver the past 27 years, ASEAN has grown into an important forum with 53 member countries and institutions. It has driven peace and security missions and promoted the connectivity and development of both continents, he said. បាទយើងបកនេះមុនគាត់នឹងពីណាគេគឺលោកប្រាក់សុខុនហ្នឹងឯងគាត់បានមានប្រសាសន៍ថាអស់រយៈពេលជា27ឆ្នាំកន្លងទៅហើយគឺកិច្ចប្រជុំអាស៊ានហ្នឹងគឺបានរីកចម្រើនណាឈានទៅដល់វេទិកាដែលមានសារៈសំខាន់មួយដែលមានស្ថាប័ននិងប្រទេសជាសមាជិកចំនួន53ហើយ it នេះគឺសំដៅទៅលើ ASEAN ហ្នឹងឯងហើយកិច្ចប្រជុំនេះគឺបានដឹកនាំឲ្យមានបេសកកម្មសន្តិសុខហើយនិងសន្តិភាពណាហើយនឹងបានលើកស្ទួយនៅភាពទំនាក់ទំនងនិងការអភិវឌ្ឍនៃទ្វីបទាំងពីរ both continents ASEAN has served as a top of platform for promoting dialogue to raise multilateralism based on the spirit of consensus, mutual benefit and respect in addressing inter-regional issues and global challenges. He added, បាទគាត់ក៏បានបន្ថែមទៀតថាកិច្ចប្រជុំអាស៊ានហ្នឹងគឺបានបម្រើណាឬបានធ្វើជាវេទិកាដ៏សំខាន់មួយណាសម្រាប់លើកស្ទួយនៅការពិភាក្សាគ្នាការនិយាយណាលើកស្ទួយការចរចាគ្នាដើម្បីលើកឡើងនៅពហុទ្វីបគីនិយមដែលពឹងផ្អែកទៅលើស្មារតីយោគយល់គ្នា spirit of consensus ស្មារតីសស្រួលគ្នាយោគយល់គ្នាហើយនឹងការគោរពហើយនឹងផ្ដល់ប្រយោជន៍ឲ្យគ្នាទៅវិញទៅមកបាទ mutual benefit and respect បាទមានតែផ្ដល់ផលការគោរពនិងផ្ដល់ផលប្រយោជន៍គ្នាទៅវិញទៅមកក្នុងការលើកឡើង in addressing ដោយបានលើកឡើងអំពីនេះ issue នេះបញ្ហានៅក្នុងតំបន់ហើយនឹងភាពប្រឈមរបស់ពិភពលោកបាទអញ្ចឹងអត្ថបទកថាដែលលោកគ្រូដកសងគឺមានប៉ុណ្ណឹងណាអញ្ចឹងបើសិនជាមានការលើសលោះយ៉ាងណាឬមានបញ្ហាសូមអធិស្ឋានណាគឺក៏នៅជាការចែកចម្លែកនៅចំណេះដឹងជូនអ្នកទាំងអស់គ្នាណាដើម្បីអភិវឌ្ឍទៅលើការអាននិងការបកប្រែភាសាអង់គ្លេសរបស់យើងអស់គ្នាបាទអញ្ចឹងលោកគ្រូមានប៉ុណ្ណឹងទេបាទសូមអរគុណសូមជម្រាបលា